ជំរាបសួរប៉ាម៉ាក់ទាំងអស់គ្នាស្វាគមន៍មកកាន់ Channel បញ្ញា Mommy Food ថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីវិធីបបរ Quinoa សម្រាប់ baby 8 ខែឡើងទៅសម្រាប់គ្រឿងផ្សំយើងរួមមានត្រឡាចការ៉ុតពងមាន់ស្រែ Quinoa អង្ករសម្រាប់ផ្កាម្លិះហើយខ្ញុំក៏មានបន្ថែមគ្រឿងទេសដូចជាផ្កាអំបិលហើយនិងប្រេងដូងផងដែរហើយសម្រាប់អង្ករនេះខ្ញុំបានចាក់លាយចូលគ្នារួចហើយនឹងខ្ញុំយកទៅលាងទឹកឲ្យបានស្អាតល្អបន្ទាប់មកនេះខ្ញុំបានត្រាំរយៈពេលប្រហែលជា10នាទីប្រសិនបើបងប្អូនមិនមានពេលវេលាត្រាំទឹកនោះទេមិនចាំបាច់ត្រាំក៏បានដែរដោយគ្រាន់តែលាងទឹកឲ្យស្អាតរួចយកទៅដាំនៅលើភ្លើងតែម្ដងចំពោះម៉ឺនុយនេះសម្បូរទៅដោយជាតិដែក fiber ប្រូតេអ៊ីនជាតិរ៉ែដែលជួយការពារកុមារពីបញ្ហាទល់លាមកសម្រាប់ម៉ឺនុយនេះជួយឲ្យកុមារត្រជាក់ក្នុងបញ្ចុះទឹកនោមជួយឲ្យកុមារមានចំណង់អាហារឡើងទម្ងន់ជួយឲ្យដល់ការរំលាយអាហារការពារក្អកការពារផ្ដាសាយផងដែរជាពិសេសគឺបានជួយទៅដល់ភ្នែកហើយនិងធ្មេញរបស់កុមារឲ្យរឹងមាំម្យ៉ាងវិញទៀតម៉ឺនុយមួយនេះការពារពីជំងឺមហារីកផងដែរសម្រាប់ម៉ឺនុយនេះនាងខ្ញុំបានហាន់បន្លែជាតូចដើម្បីយកទៅចម្អិនឆាប់ផុយល្អហើយនឹងចំណាយពេលវេលាតិចបើសិនបើបងប្អូនមិនចង់ហាន់តូចដូចនាងខ្ញុំក៏បានដែរបើសិនជាបងប្អូនមានពេលវេលារំងាស់ឲ្យផុយល្អហើយម្យ៉ាងវិញទៀតប្រសិនបើបងប្អូនមិនមានបន្លែត្រឡាចឬក៏ការ៉ុតទេបងប្អូនអាចប្រើបន្លែផ្សេងអ្វីក៏បានដែរដែលយើងមាននៅក្នុងទូទឹកកកនៅពេលដែលយើងដាំបបរបានពុះល្អហើយនាងខ្ញុំចាប់ផ្ដើមបន្ថែមបន្លែការ៉ុតគឺជាបន្លែមួយដែលរឹងយើងត្រូវការចំណាយពេលវេលាយូរបន្តិចដើម្បីចម្អិនដូច្នេះនាងខ្ញុំបានដាក់វាមុនត្រឡាចអញ្ចឹងនៅពេលដែលការ៉ុតយើងរៀងឆ្អិនបន្តិចហើយនាងខ្ញុំចាប់ផ្ដើមបន្ថែមជាមួយនឹងពងមាន់ដោយខ្ញុំប្រើទាំងផ្នែកសនិងផ្នែកក្រហមហើយបន្ទាប់មកទៀតនាងខ្ញុំក៏ចាប់ផ្ដើមបន្ថែមជាមួយនឹងបន្លែត្រឡាចដើម្បីឲ្យឆាប់បានឆ្អិនជាមួយនឹងពងមាន់និងការ៉ុតដើម្បីកុំឲ្យបន្លែទាំងអស់នេះរលួយខ្លាំងពេកនៅពេលបន្លែឆ្អិនហើយនាងខ្ញុំបន្ថែមគ្រឿងដូចជាផ្កាអំបិលបន្តិចហើយនឹងប្រេងដូង1ស្លាបព្រាបាយសម្រាប់ម៉ឺនុយបបរ Quinoa ថ្ងៃនេះគឺបានរួចរាល់ហើយបងប្អូនអាចបិទភ្លើងទុកឲ្យត្រជាក់រួចកិនក្រឡុកបញ្ចុកកូនបានសូមអរគុណសម្រាប់ការទស្សនាបងប្អូនកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូថ្មី